សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំបាទ admin Rexy បកស្រាយរឿងខ្មោចយប់នេះជាយប់ទី2ខ្ញុំជូនរឿងថ្មីមួយទៀតគឺរឿងហ្នឹងមានចំណងជើងថាបុណ្យសព7ថ្ងៃអញ្ចឹងបើតាមបទពិសោធន៍ទាំងអស់គ្នាសម្រាប់បុណ្យសពគឺជាគឺគេធ្វើមានន័យថាកម្មវិធីហ្នឹងកម្មវិធីបុណ្យសពហ្នឹងគេធ្វើ2ដងមិនអញ្ចឹងទី1ពេលដែលបុណ្យសពហ្នឹងមនុស្សយើងស្លាប់ហើយយើងធ្វើបុណ្យម្ដងហើយបន្ទាប់មក7ថ្ងៃក្រោយបានយើងធ្វើម្ដងទៀតត្រូវហ៎ហ្នឹងហើយអញ្ចឹងរឿងដែលខ្ញុំជួបគឺខ្ញុំជួបទាំងពីរប៉ុន្តែខ្ញុំមានហេតុផលពីក្រោយហេតុអីបានខ្ញុំដាក់ចំណងជើងនឹងថាបុណ្យសព7ថ្ងៃដោយសារតែរឿងរ៉ាវទាំងអស់ហ្នឹងគឺគេបានមកប្រាប់ខ្ញុំឲ្យដឹងពីសាច់រឿងពីហេតុផលនៅថ្ងៃទី7បញ្ជាក់ណាគឺនៅថ្ងៃទី7ម៉ោង12យប់ព្រោះអីខ្ញុំបានទៅយាមសពហ្នឹងដោយសារគាត់ជាមិត្តភក្តិខ្ញុំផ្ទាល់អញ្ចឹងពូម៉ាក់គាត់មិត្តភក្តិគាត់ទាំងអស់ហ្នឹងហើយក្រុមគ្រួសារគាត់ទាំងអស់គឺសិតតែទៅទាំងអស់គ្នាព្រោះយើងសិតតែអ្នកដើរផឹកស៊ីមួយគ្នាអញ្ចឹងណាហ្នឹងហើយអញ្ចឹងឥឡូវខ្ញុំសូមចូលសាច់រឿងណាហ្នឹងហើយមិញគ្រាន់តែជាការបើកមុខបន្តិចដើម្បីឲ្យទាំងអស់គ្នាអាចដឹងថានៅក្នុងសាច់រឿងហ្នឹងវាពាក់ព័ន្ធមួយណាគេខ្លះអញ្ចឹងណាអញ្ចឹងដំបូងឡើងខ្ញុំសូមបញ្ជាក់ខ្ញុំនៅក្រៅគេហៅខ្ញុំឈ្មោះរតអញ្ចឹងណាហើយមិត្តភក្តិខ្ញុំមានទាំងអស់3នាក់3នាក់ហ្នឹងរាប់ទាំងខ្ញុំណាអញ្ចឹងខ្ញុំរតទី2រដ្ឋាទី3វិចិត្រហើយវិចិត្រហ្នឹងគឺមិនឆ្ងល់ទេគឺមិត្តភក្តិខ្ញុំកាលខ្ញុំរៀននៅបឋមណាអញ្ចឹងពេលតែរឿងហ្នឹងកើតឡើងហ្នឹងគឺក្នុងល្បាក់អាយុ10ឆ្នាំជាងគឺខ្ទង់13ទៅ15ខ្ញុំអត់ចាំទេប៉ុន្តែមិត្តភក្តិដែលទូមរណភាពហ្នឹងមិនមែនអ្នកនៅក្នុងសាច់រឿងទី1ណាហ្នឹងហើយគឺមិត្តភក្តិខ្ញុំផ្សេងទៀតអញ្ចឹងខ្ញុំសូមបន្តសាច់រឿងអញ្ចឹងមានន័យថារឿងហេតុដែលកើតឡើងហ្នឹងទី1គឺកើតឡើងនៅពេលដែលបុណ្យចូលឆ្នាំខ្មែរបុណ្យចូលឆ្នាំខ្មែរមានការបបាយទឹកបាញ់ទឹកអីចឹងទៅអញ្ចឹងធម្មតាយើងលេងបាញ់ទឹកពេលដែលកម្មវិធីចូលឆ្នាំខ្មែរម្ដងម្ដងយើងសប្បាយត្រូវអត់ប៉ុន្តែជាអកុសលនៅពេលហ្នឹងនៅឆ្នាំហ្នឹងគឺមានរឿងអកុសលដាក់មិត្តភក្តិខ្ញុំម្នាក់ដោយសារអីពេលហ្នឹងគឺយើងទៅទាំងអស់គ្នាទេប៉ុន្តែការដែលយើងបាញ់ទឹកហ្នឹងគឺមានគេបាញ់ទៅមកអញ្ចឹងណាប៉ុន្តែនៅពេលដែលគេបាញ់គេបាញ់ចូលភ្នែកបងប្អូនគឺគេបាញ់ចូលភ្នែកមិត្តភក្តិខ្ញុំហើយបន្ទាប់មកបាញ់ចូលភ្នែកសំតែឈឺតែភ្នែកទេត្រូវហើយប៉ុន្តែខ្ញុំអត់ដឹងថាហេតុអីវាប៉ះពាល់ដល់សរសៃប្រសាទរបស់គាត់មានន័យថាពេលដែលគាត់បាញ់ចូលភ្នែកនឹងប៉ុបគឺគាត់ចាប់ដើមកធាក់កធាក់បកាច់បកាច់ចឹងណាហ្នឹងហើយសំទោសផងបងប្អូនខ្ញុំរៀនធ្វើវីដេអូអញ្ចឹងពាក្យសម្ដីមិនសូវប្រុសទេណាអញ្ចឹងពេលគេបាញ់ទឹកចូលភ្នែកគាត់គឺគាត់បកាច់បកាច់អញ្ចឹងទៅហើយពេលហ្នឹងយើងជិះនៅលើលម៉កអញ្ចឹងធម្មតាលម៉កវាមានអាកតុយក្រោយដូចឡានពីរបាំងអញ្ចឹងប៉ុន្តែយើងអត់មានដបូលទេអញ្ចឹងធម្មតាពេលគេបាញ់មកហើយអាទឹកដែលគេបាញ់ហ្នឹងខ្ញុំក៏ផ្សាភ្នែកដែរប៉ុន្តែមិត្តភក្តិខ្ញុំគឺមិនដឹងគាត់មានបញ្ហាអីគាត់កធាក់កធាក់តាក់តាក់ហើយក៏គាត់ពួកខ្ញុំណាពួកខ្ញុំក៏សវេសវាឈប់លេងឲ្យបកឡានទៅវិញភាសាពេលលេងហ្នឹងគឺនៅតាមស្រុកភូមិទេខ្ញុំអ្នកនៅពេញតែទៅលេងលេងនៅស្រុកភូមិអញ្ចឹងមិត្តភក្តិខ្ញុំហ្នឹងគាត់ក៏ដឹងជូនគាត់ទៅផ្ទះគាត់ទៅហើយជូនមិនដឹងទៅមិត្តប៉ាម៉ាក់គាត់ចឹងណាដោយសារសិនអ្នករាប់អានគ្នាហើយបន្ទាប់មកនៅពេលដែលឲ្យគ្រូពេទ្យយកមិត្តភក្តិខ្ញុំហ្នឹងទៅពេទ្យទៅអញ្ចឹងរឿងអកុសលដែលបានទទួលដំណឹងពីខាងបងប្អូនសាច់ញាតិរបស់ មិត្តភក្តិខ្ញុំហ្នឹងគឺគាត់បានជុំនឹងមកថាគាត់ហ្នឹងគឺតួមរណភាពបាត់ហើយអញ្ចឹងខ្ញុំក៏បជាសែតសែតអញ្ចឹងណានំគ្នាសែតអញ្ចឹងទៅពេលវេលាសបាយវាទៅជាទុកវាអត់សបាយសោះអញ្ចឹងរឿងបន្ទាប់គឺពួកខ្ញុំប្រហែលអ្នកទៀតហ្នឹងណាមានន័យថាអ្នកដែលតួមរណភាពហ្នឹងឥឡូវសល់ពីខ្ញុំ2នាក់ទេព្រោះអីរដ្ឋាហ្នឹងគឺគាត់តួមរណភាពបាត់ហើយពេលហ្នឹងហើយខ្ញុំសល់តែខ្ញុំហើយនឹងវិចិត្រអញ្ចឹងដំបូងមាន3នាក់ឥឡូវនៅសល់តែ2នាក់ណាអញ្ចឹង2នាក់ខ្ញុំហ្នឹងគឺអាចនិយាយថាជាតួឯកនៅក្នុងរឿងហ្នឹងអញ្ចឹងណាអញ្ចឹងពេលពេលពេលគេធ្វើបន់សពពេលគេធ្វើបន់សពដបងដបងហ្នឹងគឺអត់ទាន់មាននឹងអីកាត់ឡើងទេអត់ទាន់ទេណាហ្នឹងហើយអញ្ចឹងពេលដែលគាត់ដេកបានមួយយប់ព្រោះយើងយប់ហ្នឹងមិនបន់សពអញ្ចឹងយើងដេកបានតែមួយយប់ទេអញ្ចឹងយើងដេកតែមួយយប់អត់អីទេហើយបន្ទាប់មកយើងក៏នៅដល់យប់ទី2ដោយសារយប់ទី2ហ្នឹងគេក៏មកដេកដែរព្រោះជាធម្មតាគេអត់ទាន់នេះណាគេអត់ទាន់អាហ្នឹងភាសាហ្នឹងគេហៅអីគេដុតសពណាហ្នឹងហើយគេបូជាសពអីចឹងទៅព្រោះយើងមានមែនណាហ្នឹងហើយអញ្ចឹងនឹងថ្ងៃបុណ្យសពលើនៅបុណ្យសពលើដបងហ្នឹងអត់ទាន់ដល់7ថ្ងៃហ្នឹងអត់មានអីកើតឡើងទេគឺពួកខ្ញុំសែតសែតមួយបងប្អូនគាត់ចឹងទៅដល់ពេលនៅយប់បន្ទាប់ហ្នឹងគឺជាយប់បូជាសពអញ្ចឹងម្លងពេលបូជាសពហ្នឹងដូចខ្ញុំបានប្រាប់ហើយគឺនេះគឺមិនរឿងនិទានទេហ្នឹងគឺរឿងខ្ញុំជប់តោះគឺខ្ញុំបានឃើញវាដើរមកចិត្តខ្ញុំវាដើរមកចិត្តខ្ញុំហើយអឺនិយាយលើឡើងធ្វើសបុលហ្នឹងឃើញវាដើរមកចិត្តខ្ញុំដូចមនុស្សដើរមកធម្មតាអញ្ចឹងណាហើយអរដ្ឋាហ្នឹងក៏វានិយាយប្រាប់ខ្ញុំថាអរគុណណាស់ណាដែលមកបន្សពគ្នាឥឡូវគ្នាដល់ពេលធ្វើទៅហើយអញ្ចឹងឯងពីរនាក់ឯងសុំទោសអត់បាននៅជាមួយពួកឯងតែធៀបទៅឯងមានជំងឺប្រចាំកាយឯងគិតថាមិនដោយសារបាញ់ទឹកហ្នឹងឯងធ្វើឲ្យមានរឿងនឹងកើតឡើងគឺបលឹងខ្មោចហ្នឹងមកនិយាយចឹងប្រាប់ខ្ញុំហ្មងគឺច្បាស់ច្បាស់ប៉ុន្តែអាមិត្តភក្តិខ្ញុំមួយទៀតនោះឈ្មោះវិចិត្រនោះវាឆ្ងល់ហើយខ្ញុំនៅថ្មឹងប៉ុន្តែខ្ញុំអត់បាននៅថ្មឹងទេណាខ្ញុំនិយាយមួយវាខ្ញុំនិយាយមួយអារដ្ឋាហ្នឹងដែលជាសាកសមហ្នឹងណាឡើងមកនិយាយមួយខ្ញុំហ្នឹងគឺខ្ញុំនិយាយមួយវាធម្មតាដូចមនុស្សធម្មតាប៉ុន្តែគេមើលមានគេឆ្កឹងហើយមិនធម្មតាវាទេម៉ាក់ប៉ារបស់ចាស់សពហ្នឹងក៏មកសួរមកឆ្ងល់ដូចគ្នាមិនគឺខ្ញុំថ្មឹងអញ្ចឹងថ្មឹងដូចខ្ញុំសម្លឹងមើលទៅអីមួយអញ្ចឹងណាប៉ុន្តែទៀតពិតពេលដែលខ្ញុំសម្លឹងនៅស្ងៀមហ្នឹងគឺខ្ញុំកំពុងនិយាយជាមួយអារដ្ឋាគឺខ្ញុំអត់បាននៅស្ងៀមទេខ្ញុំនិយាយមានកាយវិការខ្ញុំយំអីផងប៉ុន្តែនៅពេលដែលខ្ញុំដឹងខ្លួនមកវិញគឺមុខខ្ញុំអត់មានដោយរបៀបថាយើងយំធម្មតាយើងមុខយើងរៀងសើមសើមមានទឹកភ្នែកអីចឹងហើយពេលខ្ញុំនិយាយវាគឺមុខខ្ញុំសើមខ្ញុំមុខខ្ញុំឡើងក្រហមភ្នែកក្រហមអីចឹងទៅប៉ុន្តែពេលដែលគ្រប់គ្នាមើលខ្ញុំគឺធម្មតាសោះហើយខ្ញុំមិនជឿខ្ញុំក៏យកកាមេរ៉ាមកបើកកាមេរ៉ាមុខទៅមើលមុខខ្លួនឯងនេះគេនិយាយមែនប៉ុន្តែមុនហ្នឹងគឺយំខ្លាំងណាស់យំដល់ថ្នាក់អោបជើងមិត្តភក្តិខ្ញុំហ្នឹងនិយាយរួមសឹងថាពួកមិត្តភក្តិហូបអានគ្នាយូរឆ្នាំមកអញ្ចឹងយើងមានរឿងបទសោតយើងមានអនុស្សាវរីយ៍មួយគ្នាច្រើនអញ្ចឹងអនុស្សាវរីយ៍មានច្រើនអត់រាប់អត់អស់ទេអូខេអញ្ចឹងបន្ទាប់ពីវាលាខ្ញុំហើយវាក៏ទៅវិញណាប៉ុន្តែខ្ញុំប្រាប់អានេះគឺជាបទពិសោធន៍ដែលខ្ញុំឃើញថាពេលដែលខ្មោចដែលមកជួបយើងពេលចុងក្រោយហ្នឹងថាតើគេមកជួបរបៀបម៉េចវាមកដើរធម្មតាទៅអត់ប៉ុន្តែពេលដែលវាទៅវិញវាហោះវាហោះឡើងលើមេឃហ្នឹងមានន័យថាដល់អ្នកគ្នាសម័យតាមខ្ញុំណាមានន័យថាយើង យើងមើលទៅវាយើងនិយាយទៅវាហើយយើង bye bye លើកដៃ bye bye ទៅវាប៉ុន្តែនៅពេលដែលវាទៅវាហោះទៅវាមិនមែនហោះបែរមុខទេណាវាហោះបែរមុខមកយើងវាមិនមែនបែរមុខទៅមកឈូសលើមេនទេណាវាបែរមុខមកយើងអញ្ចឹងវាបែរមុខមកយើងហើយវាទៅសំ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 ឡើងទៅដល់កន្លែងមឈូសបានវាអាលេបាត់នៅចិត្តមឈូសហ្នឹងមកទៅដូចវាព្រលឹងវាគឺដូចជ្រាបចូលក្នុងមឈូសដើម្បីធៀមឲ្យគេដុតចឹងណាគឺពេលហ្នឹងហើយគឺបទពិសោធន៍ខ្ញុំខ្ញុំមើលឃើញហើយលើកទី1លើកទី1ក្នុងមួយជីវិតដែលលើកទី1ឃើញគេបូជាសពគឺគេទៅអញ្ចឹងប៉ុន្តែខ្ញុំបញ្ជាក់ណាគឺមិនមែនប្រឌិតទេគឺវាហោះហើយវាបែរមុខមកយើងដែលមុខកំសត់មែនតើហើយយើងអាណិតវាមែនតើឥឡូវទាំងអស់គ្នាបើសិនទាំងអស់គ្នាមាន best friend ឬក៏ស្អីៗគេហៅ BFF អីចឹងណាហ្នឹងហើយ best friend forever អញ្ចឹងទៅតែមានបទពិសោធន៍ហ្នឹងហើយឲ្យតែពេល clear គ្នាគឺនឹងមានអារម្មណ៍ហ្នឹងហើយចូលទៅតម្រាំខ្ញុំមិត្តភ័ក្តិរាប់ឆ្នាំរាប់អានគ្នាតាំងពីនៅបឋមរហូតដល់រៀនចប់ឥឡូវគិតទៅចូលចូលវិទ្យាល័យទី7ទី8ហ្នឹងសេពជួបរឿងអញ្ចឹងឥឡូវឲ្យគិតមិនគិតមិនយើងត្រូវធ្វើអារម្មណ៍យើងយ៉ាងម៉េចគឺពិបាកមែនតើសូម្បីពេលខ្ញុំនិយាយក៏ខ្ញុំនៅសម័យរូបភាពនឹងមិនទាន់បាត់ទេOK អញ្ចឹងម្លងពេលធ្វើបន់សពចប់ហើយណាពេលគេបូជាសពហ្នឹងចប់ហើយហ្នឹងហើយអញ្ចឹងកន្លងដល់អឺរយៈពេលបន្ទាប់ពីគេបូជាសពហ្នឹងរយៈពេល7ថ្ងៃអញ្ចឹងថ្ងៃទី1អត់ទេអត់មានអីទេដូចវាថាអត់មានណាគេព្រលឹងវានឹងមកឲ្យឃើញឬក៏ជុំនឹងអីឬក៏មកលេងអីចឹងណាទោះបីយើងរំលឹកដល់វាមិនក៏ដោយអត់មកទេហើយខ្ញុំចង់និយាយជាមួយវាខ្ញុំខំអុជធុបអីទាំងអស់បនស្រន់អីទាំងអស់អត់មកទេអត់តែហ្មងរហូតដល់ថ្ងៃទី6ដូចខ្ញុំបញ្ជាក់អញ្ចឹងណាគឺនៅម៉ោង12យប់គឺម៉ោង12យប់ថ្ងៃទី6ចូលថ្ងៃទី7អញ្ចឹងធម្មតាដល់7ថ្ងៃបានគេចាប់ផ្ដើមធ្វើរោងដើម្បីប្រធ្វើ7ថ្ងៃឲ្យមិត្តភ័ក្ដិខ្ញុំឈ្មោះរដ្ឋាហ្នឹងមិនអញ្ចឹងហ៎អញ្ចឹងខ្ញុំក៏សួរទៅវិចិត្រដូចគ្នាខ្ញុំសួរថាអាចិត្រហើយមានឃើញអានោះវាមកប្រយោគសពឬមួយក៏អីអត់វាថាអត់ទេអត់ហ្មងគឺអត់ទាំងពីរនាក់អញ្ចឹងខ្ញុំឆ្ងល់ថាអឺធម្មតាមកធម្មតាក្នុងរយៈពេល7ថ្ងៃតែងតែសម្រាប់អ្នកចិត្តស្និទ្ធគឺគេតែងតែមានការបន្លាចឬមួយក៏ការឲ្យឃើញឬមួយក៏មកបង្ហាញពីហេតុការណ៍ផ្សេងផ្សេងៗទៅអត់ទេអត់មានទេអញ្ចឹងនៅពេលដែលថ្ងៃទី6ចូលថ្ងៃទី7អញ្ចឹងពេលហ្នឹងពេលយប់ម៉ោង2:10គាត់ខ្ញុំប្រាប់ម៉ោង2:10យប់ខ្ញុំគេងគេងសុកសុកខ្ញុំអត់ដឹងមានរឿងអីកើតឡើងទេប៉ុន្តែអ្នកនរគ្នាអាចសម័យតាមខ្ញុំណាពេលហ្នឹងខ្ញុំកំពុងគេងលើខែទេដោយសារយើងមិនទាន់ទៅបន់សោព្រោះព្រលឹមឡើងអីមកគេរៀបចំធ្វើរោងអញ្ចឹងណាហ្នឹងហើយអញ្ចឹងពេលហ្នឹងខ្ញុំនៅផ្ទះខ្ញុំឯងយប់ទី6ម៉ោង12ឆ្លងចូលថ្ងៃទី7នៃ7ថ្ងៃរបស់វាហ្នឹងអញ្ចឹងពេលដែលខ្ញុំកំពុងគេងសុកសុកអ្នកទាំងអស់នេះចាំសម័យតាមខ្ញុំណាយើងគេងយើងបិទភ្នែកយើងដេកបែរទៅនេះបែរទៅនោះអញ្ចឹងទៅប៉ុន្តែនៅពេលដែលយើងគេងជាធម្មតាយើងគេងលើពុកអញ្ចឹងពេលដែលយើងគេងបើសិនជាមានណាគេមកអង្គុយចិត្តយើងណាយើងមានអារម្មណ៍ថាពុកនឹងថត់តិចថត់ទៅឆ្វេងឬក៏នៅខាងឆ្វេងក៏ស្ដាំយើងអញ្ចឹងទៅហ្នឹងហ្នឹងអាហ្នឹងបានន័យថាខ្ញុំគេងទៅសុខអាពុកហ្នឹងដូចថេតហើយថេតហ្នឹងមិនមែនថាវាគ្រាន់តែផតអាពុកហ្នឹងឯងវាលឺសលេងអែអញ្ចឹងទៀតអែព្រោះអីតាមណាពុកយើងពុកអក្សរព្រោះសារខ្ញុំអត់មានលុយទិញពុកទឹកទេឬក៏ពុកតុនអីគេហ្នឹងទៅខ្ញុំអត់ទេខ្ញុំគេងពុកអក្សរអញ្ចឹងពុកអក្សរសម័យមុនមុនដឹងស្រាប់ទេតែយើងយើងអង្គុយរៀបឡើងខែហ្នឹងក៏វាលើកអែលឺអញ្ចឹងតិចវាលឺហ្នឹងហើយតែខ្ញុំធ្វើសលេងអាពុកហ្នឹងអត់ដូចទេប៉ុន្តែគាត់ដឹងថាអង្គុយទៅវាលឺសូអញ្ចឹងពេលហ្នឹងខ្ញុំវាថាធម្មតាខ្ញុំដេកស្ពឹកប៉ុន្តែពេលហ្នឹងដឹងដឹងមានស្អីទេឲ្យខ្ញុំដឹងខ្លួនមកតែហ្មង ហើយពេលខ្ញុំដឹងខ្លួនអ្នកឯងដឹងអស់គ្នាឃើញខ្ញុំឃើញអីអត់ហើយខ្ញុំពេលហ្នឹងរន្ធត់ទៀតណាគឺខ្ញុំឃើញវាហ្នឹងនៅពីមុខខ្ញុំហ្មងយល់អត់មានន័យថាពេលយើងដេកចាហៀងយើងបើកភ្នែកមកវានៅមុខយើងមកដូចវាដេកទល់មុខយើងអញ្ចឹងយើងដេកចាហៀងវាដេកចាហៀងដែរអញ្ចឹងមានន័យថាបើកមកទល់ឃើញមុខពេញពេញហ្មងអញ្ចឹងណាបងនេះសម័យរូបភាពឲ្យចេញបានអស់គ្នាយល់អារម្មណ៍មួយហ្នឹងបើសម័យចេះអគាត់ថាចេះតែនិយាយហីប៉ុន្តែបើអ្នកជួបខ្លួនឯងបានដឹងអញ្ចឹងគាត់អត់ឃើញប៉ុណ្្នឹងខ្ញុំនិយាយហ្មងនិយាយរំបិទភ្នែកឲ្យដើរទៅបើកភ្លើងហ្មងអូយពេលហ្នឹងខ្ញុំនិយាយមែនបើសិនជាអ្នកខ្សោយបេះដូងហើយកាំងបាត់ហើយដោយសារមុខពេលហ្នឹងវាមិនមែនជាមុខរបស់វាការនៅរស់នៃឯណាគឺមុខពេលដែលវាស្លាប់ហ៎ធម្មតាសពមនុស្សយើងពេលដែលស្លាប់យូរយូរទៅវាហើមអីចឹងណាគឺមុខចេញមកគឺអញ្ចឹងគឺមុខហើមហើយអាលួយដូចគេដូចវាគេដុតហើយអញ្ចឹងណាហើយគ្រាន់តែឃើញខ្ញុំរូបភាពប៉ុណ្ណឹងណាខ្ញុំអត់ចាំយូរទេម៉ោង2:10ក៏ដោយខ្ញុំអត់ខ្វល់ទេតែទៅអាចចិត្តពុកម៉ាក់ខ្ញុំភ្លាមតែទៅអានោះតែទៅខ្ញុំទេថាទេទេតវាលើកមកទេទៅគឺរយៈពេល10នាទីមានន័យថាខ្ញុំទេទៅវា10ដងបានន័យថា1នាទីទេម្ដងគឺទេដល់វាលើកអញ្ចឹងល្មមតាវាលើកហ្នឹងគឺ10នាទីវាលើកមកនឹងវានិយាយមិនហ៎ហេឯងទេមកអញទៅអីស្មានហ្នឹងអញចង់សួរឯងមិញឯងឯងមានឯងមានអាការៈអីអត់បើឯងមានឃើញអានោះមកជួបអីអត់វានិយាយថាអត់មានទេវានិយាយចឹងគឺច្បាស់ច្បាស់មែនតើហើយវានិយាយដោយលក្ខណៈថាគឺអត់មានអីកាត់ឡើងហ្មងមនុស្សអត់ភ័យយល់មនុស្សអត់ភ័យហើយទេមកយើងភ័យភ័យវាគិតថាយើងអីមិនអីទេមកដូចភ័យភ័យអាមួយនេះទេមកក្តារយំហាខានវាដេកអីចឹងណាអឺសម្រាប់ខ្ញុំក៏មិនចង់និយាយស្មានហ្នឹងក៏ខ្ញុំថាអើអត់អីអត់អីចឹងឯងដេកទៀតអីចឹងហ្នឹងហើយព្រោះវានិយាយមកដូចធុញអញ្ចឹងអត់ហ៊ានទេស្រាប់ខ្ញុំដេកមកស្ទុះអញ្ចឹងខ្ញុំអត់ដឹងថាព្រោះកាលហ្នឹងមិនសូវខ្វល់ទេថាដេកបានប៉ុន្មានម៉ោងអីចឹងណាអត់ដឹងទេស្រាប់តែដេកដេកដឹងមិនទេទូរស័ព្ទរកអាកាលហ្នឹងមានទូរស័ព្ទល្អប្រើទេនៅរៀនអញ្ចឹងមានតែអាស្អីទូរស័ព្ទ1200នោះកាលហ្នឹងល្បីរបស់គេដែរណាប៉ុន្តែរោពុបហើយទូរស័ព្ទហ្នឹងរោមកដឹងញ័រពេញហ្នឹងចង់ដាក់ silent ក៏លឺដែរអញ្ចឹងគាត់រោពុបខ្ញុំភ្ញាក់ព្រឺតងាប់ហើយស្រាប់មើលលេខអាមួយហ្នឹងវាទេមកវាទេវានិយាយចាចាំសម័យសលេងណាវានិយាយចាអារ៉ាត់ឯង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 មានជួបអីអត់វានិយាយញញញញញចឹងឯងមានជួបឯងអញអញវាមិនបាក់និយាយវានិយាយអត់ចេញចឹងវាសលេងនេះចឹងអញអញមិនជួបអារ៉ថាចេញទៅអាពីណាគេអារថាវានឹងបន្ទប់អញមិញអឺសារពេលខ្ញុំខំលឺអឺភើសបខ្ញាសម្បីតែឥឡូវហ្នឹងនិយាយនឹកឃើញដល់អាសំឡេងវានោះអញ្ចឹងវាមកលេងទាំងពីរនាក់គាត់តែមកខ្ញុំមុនហើយបន្ទាប់មកបានទៅរកអានោះអញ្ចឹងពីរនាក់ខ្ញុំលេងលេងដេកពេលហ្នឹងដូចជាខ្ទង់ម៉ោង2 3អីមិនដឹងលួចនិយាយទូរស័ព្ទហើយគេនិយាយជាមួយសង្សារខ្ញុំនិយាយមួយប្រុសប្រុសអើបើភ័យអីខ្វល់អីទៀតអញ្ចឹងនិយាយទៅអើនិយាយទៅនិយាយរួមសឹងថាបើកទូរស័ព្ទដោយសង្សារអញ្ចឹងបើកចោលអញ្ចឹងទៅហ្នឹងហើយអោះឥឡូវឯងថយទៀតបដុំឡើងចាំទៅជួបម៉ាក់ប៉ាសួរម៉ាក់ប៉ាវាមានជួបអីខ្លះអញ្ចឹងពេលគាត់ទៅបលំឡើងអត់ទៅរៀនទេទៅជួបហ្មងដោយសារបើសិនមិនទៅទេឯងនឹងមានរឿងអីកើតឡើងផ្សេងទៀតអញ្ចឹងណាហ្នឹងហើយព្រោះទោះបីកាលហ្នឹងនៅក្មេងក៏ដោយសូមម៉ាក់ប៉ាជូនទៅសូមជូនទៅតែហ្មងគឺអត់អាចនៅទេអញ្ចឹងខ្ញុំក៏បានទៅដល់ជំរាបសួរពូមីងអញ្ចឹងទៅហើយទៅដល់ក៏គាត់ចំពេលគាត់ធ្វើរោងហើយគេធ្វើអំបរអីចឹងណាហ្នឹងហើយអញ្ចឹងញ៉ាំអំបរមួយចានពីរចានមួយមិត្តភក្តិខ្ញុំវិចិត្រហ្នឹងអញ្ចឹងតមកចាប់ផ្ដើមចូលសាច់រឿងសួរនាំឪពុកម្ដាយគេណាហ្នឹងហើយលោកអ៊ំអឺ ខ្ញុំពីរនាក់មកត្រូវមិត្តភ័ក្តិរបស់រដ្ឋាអញ្ចឹងខ្ញុំយប់មិញនេះខ្ញុំពីរនាក់ជួបសសហ្មងអឺខ្ញុំចង់សួរថាគាត់មានបញ្ហាអីមែនមិនបានគាត់មកមុខអត់ល្អអញ្ចឹងស្រាប់ដឹងអ្នកទាំងអស់គ្នាដឹងគាត់និយាយប្រាប់មិនហើយអ្នកទាំងអស់គ្នាចាំអត់ចាំអាថ្ងៃគេបូជាសពអត់ព្រោះពេលហ្នឹងគឺពួកខ្ញុំបានទៅមុនពួកខ្ញុំណាពួកខ្ញុំទៅមុនគេបូជាសពហ្នឹងដែលខ្ញុំមិនបានបញ្ជាក់អ្នកទាំងអស់គ្នាថាពេលហ្នឹងខ្ញុំទៅពេលណាណាប៉ុន្តែខ្ញុំប្រាប់អ៊ំប្រុសអ៊ំស្រីគាត់ហ្នឹងប្រាប់មកថាពេលដែលបូជាសពសុកហ្នឹងអាមកឈូសនៅលើនោះកាប់ចោះក្រោមឈូសដល់ដីហើយសពវាហ្នឹងវាមិនមែនធ្លាក់តាមចដាឬក៏អីណាវាធ្លាក់ចូលភ្លើងហ្នឹងតែមកនិយាយរួមទៅគឺមុខខ្ទេចនិយាយរួមដោយសារដល់ពេលអញ្ចឹងហើយម្នាក់រត់អស់លីងតាំងអាចារ្យភ្លុកអីហ្នឹងចេញអស់ហើយហត់ខ្ចាត់ខ្ចាយអស់លីងពេលហ្នឹងខ្ញុំក៏សួរថាណាមីងហើយហត់អស់ចឹងមានណាគេនៅបូជាសពខ្ញុំគាត់ក៏និយាយថាក៏តាមហ្នឹងទៅព្រោះពេលដែលចប់ហ្នឹងគឺដោយសាកសពហ្នឹងអត់តន់ឆេះអស់អូដល់ពេលអញ្ចឹងខ្ញុំឆ្ងល់បដ ாய் អូអញ្ចឹងមករូបភាពដែលខ្ញុំឃើញយប់មិញហ្នឹងគឺឃើញមុខអត់ស្អាតមែនតើហើយគាត់ទៅហ្នឹងមិនមែនទៅបន្លាចខ្ញុំទេគ្រាន់តែខ្ញុំវាខ្លាចខ្លួនឯងកូនអ្នកមីងទៅហ្នឹងរបៀបគាត់ព្យាយាមនិយាយអីប្រាប់ខ្ញុំប៉ុន្តែខ្ញុំអត់បានខ្ញុំក៏បិទភ្នែកខ្ញុំរត់សវេសវ៉ាអញ្ចឹងទៅក៏បាត់ទៅក៏បាត់ទៅហើយខ្ញុំក៏ព្យាយាមរកវាវិញដែរប៉ុន្តែអត់ជួបទេអញ្ចឹងទាំងអស់គ្នាស្ដាប់មកដល់ចំណុចហ្នឹងហើយអាចគិតតែចប់ហើយត្រូវអត់ប៉ុន្តែមិនទាន់ចប់ទេគ្រាន់តែ7ថ្ងៃហ្នឹងណាខ្ញុំក៏បានដើរចូលផ្ទះទៅបត់ជើងនៅក្នុងបន្ទប់ទឹកនៅផ្ទះរបស់ពូមីងមិត្តភ័ក្តិរបស់ពូម៉ាក់ខ្ញុំដែលស្លាប់ហ្នឹងណាគ្រាន់ខ្ញុំចូលទៅប៉ុបខ្ញុំធម្មតាបន្ទប់ទឹកគេមានជាន់ក្រោមជាន់លើស្រាប់តែជាន់ក្រោមហ្នឹងអត់ដឹងមិនដែរមនុស្សជាប់នៅហ្នឹងឡើង5តនាទីខ្ញុំគោះទ្វារអ៊ំមានណាគេក្នុងហ្នឹងអត់ខ្ញុំសួរអញ្ចឹងណាអត់មានអ្នកមកដែរហើយបន្ទាប់មកអាចដើគាត់ធម្មតាកម្មចដើហ្នឹងអាប្រកាន់ដៃគេធ្វើពីអ៊ីណុកប៉ុន្តែអ៊ីណុកមកជុំណាប៉ុន្តែអ៊ីណុកហ្នឹងក៏មិនអ៊ីណុកថ្មីដែរមានន័យថាបើសិនជាយើងដើរអ៊ំអាដៃយើងយកដៃកាន់នៅលើប្រកាន់ដៃហ្នឹងញ័រហើយលឺសូរសលេងទឹងដូចសលេងក្តឹងអីចឹងណាគឺពេលហ្នឹងលឺចឹងគឺដូចមានអ្នកគោះពីលើចឹងធម្មតាប្រកាន់ដៃបែបហ្នឹងណាយើងគោះពប់គឺលាន់ណាហើយផ្ទះគាត់របៀបផ្ទះល្វែងហើយម្លុកអាចដើរហ្នឹងមិនលឺអញ្ចឹងធ្វើម៉េចឲ្យខ្ញុំធ្វើម៉េចឥឡូវលឺពឹងហើយខ្ញុំភើសបល់មែនតើពេលហ្នឹងគឺខ្ញុំរៀបហត់ហើយប៉ុន្តែមានស្អីម្យ៉ាងដូចទាញខ្ញុំអត់ឲ្យខ្ញុំទៅប៉ុន្តែខ្ញុំឆ្ងល់ឥឡូវអ្នកនរគ្នាសម័យចេញហ្នឹងពេលអ្នកនរគ្នាប្រឡែងគ្នាលេងឡំមិត្តភ័ក្តិទាញអាវអត់ទាញកអាវទាញអាខាងក្រោមណាមែនថាអាវខាងក្រោមនោះបាទវានៅសល់យើងអត់តនុយយើងនៅសល់កតុយក្រោយគឺអញ្ចឹងគឺអាវដូចយើងមានគេទាញអញ្ចឹងងាកទៅធម្មតាហើយឲ្យទៅអត់កើតទេអញ្ចឹងអ្នកនរគ្នាសម័យតាមខ្ញុំងាកទៅអត់មានឃើញដែរអត់ឃើញអីណាប៉ុន្តែសួរថាបើសិនអ្នកផ្សេងណាគេហ៊ានធ្វើដូចខ្ញុំគឺខ្ញុំដើរឡើងទៅលើតែខ្ញុំដឹងឯថាសលេងគោះហ្នឹងគឺមិនមែនមនុស្សទេមនុស្សណាដែលយើងឈរនៅទេគេមកគោះឥឡូវគិតមើលមកមានអ្នកណាគេមកគោះអត់មានទេអញ្ចឹងខ្ញុំធ្វើម៉េចបងប្អូនខ្ញុំអត់ដឹងធ្វើម៉េចទេដោយសារពេលហ្នឹងខ្ញុំឈឺបត់ជើងតូចអញ្ចឹងខ្ញុំត្រូវតែឡើងទៅបន្ទប់វាហ្នឹងហើយបត់ជើងតូចនៅបន្ទប់វាឥឡូវអ្នកនរគ្នាគិតមើលមើលតើមានអ្នកណាគេអាចធ្វើរឿងហ្នឹងបានមានតែអ្នកមើលឃើញទេមើលឃើញខ្មោចទេ ដែលអាចធ្វើទៅបានអាហ្នឹងខ្ញុំនិយាយចឹងហ្មងពួកអីបើសិនជាអ្នកអត់ឃើញយើងគេនឹងភ្ញាក់គេខ្លាចប៉ុន្តែនៅពេលខ្ញុំឡើងទៅហ្នឹងខ្ញុំឃើញវាឈរនៅផ្លូវចដើនឹងតែមកមិនមែនក្នុងបន្ទប់ទឹកមិនមែននោមហើយបានវាបង្ហាញមុខទេណាគឺដើរទៅឃើញហ្មងហើយបន្តមកក៏ដើរទៅចិត្តវាទៅអាបង្ហាញមុខអញ្ចឹងទៅមិនសូវខ្លាចមកធ្វើជាសលេងស្អីអញ្ចឹងខ្ញុំនិយាយទៅវាធម្មតាតែបើអ្នកផ្សេងចិត្តហ្នឹងគេអត់លឺដែរអញ្ចឹងក៏ទៅបត់ជើងអីចឹងទៅហើយក៏និយាយជាមួយវាពីហេតុការណ៍ដែលកើតឡើងពេលគេបូជាសពវាហ្នឹងណាវាសួរទៅវាថាហើយមិនហើយព្រលឹងអត់ទៅណាផងនៅអញ្ចឹងមែនវានិយាយថាវាអត់តន់អាចទៅបានដោយសារការបូជានឹងបូជាមានបូជាដោយសារមនុស្សវាអានេះគឺហេតុផលណាហេតុផលហេតុអីគឺបើថាមនុស្សវាហ្នឹងពីមុនវាធ្វើរឿងអត់ល្អច្រើនចឹងវាមានកម្មពៀអញ្ចឹងទោះបីថាវាត្រូវស្លាប់ក៏វាអត់អាចស្លាប់ទៅបានសុខដែរអញ្ចឹងហើយបានរឿងខ្លះពេលដែលអ្នកនរគ្នាធ្លាប់ឃើញធ្លាប់លើគេនិយាយមានអាការៈផ្សេងផ្សេងឬក៏សញ្ញាផ្សេងផ្សេងពេលបនសពសលេងគួអីអស់ហ្នឹងណាអានេះគឺជាចូលលក្ខណៈដូចចំណងជើងខ្ញុំគឺបកស្រាយរឿងខ្មោចអញ្ចឹងចំណុចថងហ្នឹងមានន័យថាចេះមនុស្សយើងកាយយើងនៅរស់បើសិនជាយើងបានសាងល្អយើងមានបុណ្យច្រើនអញ្ចឹងទោះបីថាយើងស្លាប់ទៅក៏យើងស្លាប់ទៅដោយបានសុខដែរគឺអត់មានអីកើតឡើងទេណាប៉ុន្តែបើសិនជាយើងពេលនៅរស់យើងសាងរឿងអីដែលមិនល្អអញ្ចឹងពេលយើងស្លាប់ទៅគឺយើងនៅស្លាប់ទៅទាំងមិនសុខទេអញ្ចឹងណាហ្នឹងហើយហើយខ្ញុំនៅពេលដែលសពមួយណាក៏ដោយស្រាប់ទៅដែលស្រាប់ទៅដោយបានសុខគឺខ្ញុំមើលក៏ឃើញស្រាប់ទៅមិនបានសុខក៏ខ្ញុំអាចមើលឃើញអញ្ចឹងបទពិសោធន៍សម្រាប់បុណ្យសព7ថ្ងៃនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេបើមានកំហុសខុសឆ្គងអីជួយអធិស្ឋានឬក៏អាចឆាតលេងជាមួយខ្ញុំហើយឲ្យមតិយោបល់ដើម្បីខ្ញុំកែសម្រួលបន្ថែមអរគុណអ្នកគ្នា Good night.